សួរហើយក៏សូមស្វាគមន៍ចូលមកកាន់ Channel ខ្ញុំបាទនៅថ្ងៃនេះដែរខ្ញុំមាននៅបទបង្ហាញមួយចំនួនសម្រាប់ធ្វើការចែកចាយបងប្អូនឲ្យបានដឹងពីរបៀបបង្កើត Channel YouTube គោលការណ៍ថ្មីឆ្នាំ2019យើងនឹងបាទអញ្ចឹងតើការបង្កើតនៃ Channel ថ្មីគោលការណ៍របស់ក្រុមហ៊ុន YouTube ឆ្នាំ2019ហ្នឹងវាយ៉ាងដូចម្ដេចបាទសម្បូរយ៉ាងដូចម្ដេចបាទអញ្ចឹងបងប្អូនចូលមកកាន់កម្មវិធី YouTube ហ្នឹងបានតទៀតចុចទៅលើ YouTube បាទបន្ទាប់ទៀតបងប្អូននេះចុចទៅលើនេះមកនេះកន្លែងរូបកន្លែង Channel នេះមកបាទបន្ទាប់ទៀតបងប្អូននេះកន្លែងមើលមកខាងក្រោមកន្លែងរូបនាងដែលគេដាក់ថា Switch Account នេះបាទចុចទៅលើនឹងមកបាទចាំបន្តិចបងប្អូនបាទបន្ទាប់ទៀតនេះបងប្អូនចុចទៅលើសញ្ញាបូកខាងលើនេះទៀតសញ្ញាបូកលើ account ហ្នឹងបាទនេះថាយើងទៅបង្កើត channel ថ្មីបាទគោលការណ៍2019យើងហ្នឹងបាទរងចាំបន្តិចយើងកំពុងដំណើរសេវាអ៊ីនធឺណិតទូរស័ព្ទទេបងប្អូនសូមអធិស្ឋានបាទវា slow បាទបាទនេះមកដល់កន្លែងនេះគេឲ្យយើង sign in របស់យើង sign in Google របស់យើងបាទអញ្ចឹងបងប្អូននៅកន្លែងនេះបងប្អូនដាក់ពេញលេខទូរស័ព្ទបងប្អូនមកបាទពេញលេខទូរស័ព្ទចឹងមកបាទពេញឲ្យបានត្រឹមត្រូវទៀតបន្ទាប់ទៀតនេះបងប្អូនលើមកខាងក្រោម create account បាទមានន័យថាយើងបង្កើតនៅ account របស់ channel យើងថ្មីបាទមកដល់កន្លែងនេះគេឲ្យយើងបំពេញឈ្មោះអញ្ចឹងបងប្អូនបំពេញឈ្មោះវាមកបាទដាក់មកបងប្អូនដាក់មកខ្ញុំបងប្អូនពេញឈ្មោះបងប្អូនមកដាក់បន្ទាប់ទៀតបងប្អូនចុចនេះមកបន្ទាប់ទៀតបងប្អូនបំពេញលេខទូរស័ព្ទបងប្អូនមកបាទលេខទូរស័ព្ទបានត្រឹមត្រូវបន្ទាប់ទៀតបងប្អូនចុចលេខមកដើម្បីការ verify លេខរបស់យើងបាទមកកន្លែងនេះបងប្អូនមកកន្លែងនេះបងប្អូនត្រូវបំពេញលេខកូដបាទពេញលេខកូដទាំងអស់ហ្នឹងមកបាទអញ្ចឹងក្នុងនេះខ្ញុំបានមកពេញលេខកូដឲ្យយើងរៀបរាល់ហើយអញ្ចឹងបងប្អូននៅកន្លែងនេះគេឲ្យយើងដាក់ថ្លៃខែឆ្នាំចំណាយរបស់យើង
អូដាក់មកកើតក្នុងខែណាចាំខែណាបាទដាក់ខែរបស់ខ្ញុំនេះកន្លងថ្ងៃទីប្រហែលនេះដាក់របស់ខ្ញុំបងប្អូនដាក់ត្រឹមត្រូវមកកន្លែងឆ្នាំនេះបងប្អូនដាក់ឲ្យលើកពីបានន័យថាកុំដាក់អាយុក្រោម18ឆ្នាំសោះ20ឆ្នាំឡើងទៅអញ្ចឹងទៅបងប្អូនបានយើងធ្វើការរកស៊ីជាដៃគូរបស់ YouTube បានដាក់ក្រោមហ្នឹងគេអត់ឲ្យស៊ីបានទេបាទអញ្ចឹងសូមបញ្ជាក់វិញកន្លែងនេះបងប្អូនគេឲ្យដាក់ភេទបងប្អូនភេទស្រីឬប្រុសបាទអញ្ចឹងខ្ញុំប្រុសខ្ញុំដាក់កន្លែងប្រុសស្រាប់បន្ទាប់ទៀតបងប្អូនចុចពាក្យខាងនេះបាទបងប្អូនចុចពាក្យខាងនេះមកបាទនេះបងប្អូនបានន័យថាមកកន្លែងនេះដែរគឺគេឲ្យយើងចូលវានេះបាទសូមអធិស្ឋានកន្លែងនេះគេឲ្យយើងជ្រើសរើសជាមួយណាបាទអញ្ចឹងបងប្អូនជ្រើសរើសទៅកន្លែងណាបានដែរខ្ញុំរើសទៅកន្លែងនេះមកចុះបាទគេយកកន្លែងនេះចុះបាទនេះចុះបន្ទាប់ពីបងប្អូនចុចនេះណាបាទទៅនេះគេឲ្យបងប្អូន password អញ្ចឹងបងប្អូនពេញ password មកគេយកបានត្រឹមត្រូវមកដាក់ឈ្មោះរបស់ខ្ញុំអូនដាក់ឈ្មោះបងប្អូនមកនេះបងប្អូនមកដល់កន្លែងនេះដាក់លេខមកអូនធ្វើឲ្យចឹងមកដាក់ចឹងមក Gmail ចឹងមកបាទដាក់តាមនឹងមក.com បាទបន្ទាប់ទៀតនេះបងប្អូនមកពេញអាហារក្រមនេះដូចគ្នាដែរបាទដាក់ចឹងមកដាក់ដូចគ្នាចឹងមកបាទចឹងមកដាក់ដូចគ្នាមកបាទចឹងមក gmail.com បាទនេះបងប្អូនយើងត្រូវបំពេញបែបហ្នឹងបាទខាងលើប្រមាណតួបងប្អូនដាក់ដូចគ្នាទៅមកបន្ទាប់ពីបងប្អូនចុចកន្លែងនេះមកបាទបាទមកកន្លែងនេះបានន័យថាលេខទូរស័ព្ទរបស់យើងបំពេញហ្នឹងបានន័យថាវាត្រឹមត្រូវហើយអញ្ចឹងបងប្អូនអូសមកក្រោមបាទនេះបងប្អូនកន្លែងនេះបងប្អូនចុចលើតែម្ដងទៅបាទកន្លែង Yes and E នេះចុចទៅលើវាតែម្ដងទៅបាទបាទនេះកន្លែងនេះក៏គេឲ្យបំពេញលេខកូដរបស់យើងដែរបាទឲ្យពេញកូដរបស់យើងទៅហ្នឹងបាទនេះបាទបានន័យថាទីបំពេញឲ្យយើងស្រាច់ហើយបងប្អូនបាទអញ្ចឹងនេះគឺជារួចរាល់ហើយនេះគឺជា privacy and term បាទគោលការណ៍ពីបន្ទាប់ទៀតបងប្អូនចុចកន្លែងខាងក្រោមតែម្ដងទៅហើយអាគ្រីនេះចុចទៅលើមកបាទកន្លែងនេះគឺរួចរាល់តែម្ដងបងប្អូនបានន័យថារួចរាល់ហើយយើងបានពេញ password អញ្ចឹងយើងចុចនេះមកបាទអញ្ចឹងមកដល់កន្លែងនេះគឺវាកំពុងតែធ្វើការបាទខ្ញុំចាំតិចបងប្អូនបាទនេះមកដល់កន្លែងនេះបាទអញ្ចឹងបងប្អូនចាំតិចបាទនេះបងប្អូនមកដល់កន្លែងនេះយើងបានហើយយើងបាននៅឆ្នេររបស់យើងហើយបាទអញ្ចឹងបងប្អូនចុចទៅលើកន្លែងហ្នឹងមកនេះកន្លែងរូបហ្នឹងកន្លែងឆ្នេររបស់យើងបាទប្រាប់ហ្នឹងបន្ទាប់ទៀតបងប្អូនចុចកន្លែងនេះបងប្អូនចុចកន្លែងយកឆ្នេរlênមកបាទនេះគឺយើងបានហើយបងប្អូន
គឺយើងបាន channel នេះមួយហើយបាទយើងបានហើយយើងបានឈ្មោះរបស់យើងហើយតែយើងត្រូវតែ create channel បានន័យថាយើងត្រូវបង្កើតវាបាទមួយចុចទៅលើហ្នឹងមកដើម្បីយើងបង្កើតវាបានជា channel ថ្មីមួយបង្កើតនៅឆ្នាំ2009ហ្នឹងបាទគោលការណ៍ថ្មីរបស់ក្រុមហ៊ុនហ្នឹងបាទនេះបងប្អូនអញ្ចឹងមកកន្លែងនេះដែរគឺខ្ញុំសូមមកកន្លែងនេះបងប្អូនធ្វើការនៅផុសវីដេអូមួយដើម្បីជាការបិទបង្ហាញបងប្អូនអំណាចចាំផុសណាឆ្ងាយនេះបងប្អូននេះមើលកន្លែងរូបពណ៌សនេះកន្លែងរូបកាមេរ៉ាបងប្អូនចុចទៅលើវាមកបាទនេះអញ្ចឹងមកដល់កន្លែងនេះបាទអញ្ចឹងខ្ញុំធ្វើការផុសរូបមួយដើម្បីជាឧទាហរណ៍សម្រាប់បងប្អូនណាអញ្ចឹងខ្ញុំផុសនេះមួយចាស់ដើម្បីជាការបិទបង្ហាញជូនបងប្អូនណាអញ្ចឹងនេះចាស់ខ្ញុំឧទាហរណ៍កន្លែងនេះមួយចាស់ណាកន្លែងនេះមួយចាស់នេះបាទតើនេះតៃថលហ្នឹងមិនថាជាចំណងជើងបាទចំណងជើងចូលជាស្រ័យឡើងវិញសិនបាទទៅតែពីចំណងជើងអញ្ចឹងមកចូលដាក់ជាទីដែរចំណងទៅបាទអញ្ចឹងដាក់ថាពិធីកាត់សក់គឺកាត់សក់បាទគឺកាត់សក់កូនក្រមុំបាទបាទចុះបាទចឹងមកខាងក្រោមនេះដាក់ដដែលក៏បានដែរបងប្អូនអញ្ចឹងខ្ញុំសូមនេះមកខ្ញុំសូម select វាមកសូម select រួច copy បាទមកន័យថាយើងមកផាសកន្លែងនេះផាសទៅនេះមកបងប្អូនបាទបងប្អូនទៅសេសិនបាននេះបងប្អូនអញ្ចឹងមកហើយបន្ទាប់ទៀតបងប្អូនគឺការផុសតែម្ដងនេះគឺសញ្ញាពណ៌សនេះហើយស្ដាំដៃខាងលើនេះផុសតែម្ដងបាទនេះអញ្ចឹងខ្ញុំសូមបញ្ជាក់ត្រង់ទាំងនេះបងប្អូនគឺការបង្កើត channel នេះគឺវាមិនទាន់គ្រប់គ្រាន់ទេបងប្អូនយើងមកត្រូវកើតតាមកន្លែង YouTube នេះមិនតើគ្រប់គ្រាន់ទេតើតែយើងទៅ verify partner របស់យើងណា verify partner គឺរបស់យើងនៅកន្លែងជ្រោមទៀតបាទអញ្ចឹងតើយើង verify វាបើយើងធ្វើវីដេអូទៅវាអាចផុសទៅលើសពី10នាទីឡើងទៅបើយើងអត់បាន verify ទេអញ្ចឹងវីដេអូរបស់យើងគឺក្រោម10នាទីទេបាទអញ្ចឹងការធ្វើរបបបង្ហាញពីរបៀបបង្កើត channel ថ្មីគោលការណ៍ YouTube ឆ្នាំ2019ហ្នឹងគឺភាគ1ទេបងប្អូនបាទអញ្ចឹងខ្ញុំនឹងធ្វើភាគ2សម្រាប់ជូនបងប្អូនឲ្យបានដឹងបានយល់កាន់តែច្បាស់បាទអញ្ចឹងមុននឹងបងប្អូនចុចប៊ូតុងដិតសូមឲ្យបងប្អូនជួយ Subscribe និងចុចរូបកណ្ដឹងលាក់មួយផងបាទនិងជួយ Like Share និង Comment ផងបាទអញ្ចឹងខ្ញុំសូមមានតែប៉ុណ្្នឹងសូមអរគុណសូមជម្រាបលាបាទ